ប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូនៅថ្ងៃសុក្របានធ្វើការអំពាវនាវឲ្យបញ្ឈប់ការប្រើប្រាស់អំពើហិង្សានិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅក្នុងប្រទេសមីយ៉ាន់ម៉ាឥណ្ឌូនេស៊ីក្នុងនាមសមាជិកចម្បងនៅមួយជាមួយនឹងអាស៊ានក៏បានអំពាវនាវផងដែរឲ្យសមាគមនេះរៀបចំកិច្ចប្រជុំកម្រិតខ្ពស់មួយដើម្បីពិភាក្សាអំពីវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ា បច្ចុប្បន្នប្រទេសប្រ៊ុយណេគឺជាប្រធានសមាគមអាស៊ានដែលមានប្រទេសចំនួន10ជាសមាជិកគូបញ្ជាក់ថាសេចក្តីថ្លែងការណ៍នឹងការជំរុញរបស់ប្រធានាធិបតីឥណ្ឌូនេស៊ីឲ្យរៀបចំកិច្ចប្រជុំបន្ទាន់ស្តីពីវិបត្តិនៅមីយ៉ាន់ម៉ាខាងលើនេះបានកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីមេតបអាកាសរបស់លោកបានបង្ហាញក្តីព្រួយបារម្ភអំពីស្ថានភាពនៅមីយ៉ាន់ម៉ានៅក្នុងកិច្ចប្រជុំតាមវីដេអូខនហ្វរិនរវាងបណ
ียนในขนงเวติกาอันตรายจิตเลิกดำบงระบบโลกกระจับตังปีโยเทียมียันแม้บานทัวรอบประหารตำเล่รถทับปีบาระบบโลกใส่องซานซูจีจนปีอำนาจกับปีไทยติมวยคายกงเพะชนำปีป้อนมาภัยมวย